បុត្រសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងលោកតាញ់បតាមេពេទ្យសត្វខេត្តឧត្តរមានជ័យខុបខិតជាមួយមន្ត្រីជំនាញសូរយោដីធ្វើបានកម្មសិទ្ធិយកដីប្រជាពលរដ្ឋក្រីក្រចំនួន3គ្រួសារបានរាច់ហ្នឹងມັນខ្លាំងនៅថ្ងៃទី23ខែមេសាឆ្នាំ2019នេះមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋចំនួន3គ្រួសាររស់នៅភូមិរំជេយឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យថាលោកតាញ់បតាប្រធានការិយាល័យផលិតកម្មនិងបសុជាបាលនៃមន្ទីរកសិកម្មខេត្តឧត្តរមានជ័យបានគប់ខិតជាមួយនឹងជំនាញសូរយាដីលួចបំពេញឯកសារធ្វើបានកម្មសិទ្ធិយកស្រែចម្ការរបស់ពួកគាត់ចំនួន9ហិកតាស្ថិតនៅភូមិរំជេយឃុំស្រុកអន្លង់វែងប្រជាពលរដ្ឋ3គ្រួសារដែលត្រូវបានម្នាក់មានអំណាចនៅខេត្តឧត្តរមានជ័យបាទខេត្តឧត្តរមានជ័យរំលោភយកនោះមានឈ្មោះយ៉ែមហ៊ុនបាទភេទប្រុសអាយុ62ឆ្នាំរឿមឆកគឿនយីហ៊ីបាទជាប្រវត្តិខាងលើបានលើកឡើងថាដីរបស់ពួកគាត់បានអាស្រ័យផលកាន់កាប់និងចិញ្ចឹមជីវិតតាំងពីឆ្នាំ2004មកម្ល៉េះដែលលោកលាវសែតអតីតប្រធានសមាគមសាមគ្គីសង្គ្រោះព្រៃឈើនិងជាមេភូមិរំជេយបច្ចុប្បន្នជាអ្នកចែកឲ្យរកគាត់ដែលជាគ្រួសារក្រីក្រដែលមិនមានដីស្រែចម្ការសម្រាប់ប្រកបរបរកសិកម្មចិញ្ចឹមជីវិតក្នុងអំឡុងឆ្នាំ2013ដែលចុះវាស់វែងធ្វើបានកម្មសិទ្ធិដោយក្រុមយុវជនស្ម័គ្រចិត្តពួកគាត់ក៏បានស្នើឲ្យមន្ត្រីជំនាញវាស់វែងចុះបញ្ជីផងដែរតែគេមិនបានចុះបញ្ជីឲ្យស្រាប់តែកន្លងថ្មីៗនេះបានលេចមុខវត្តមានឈ្មោះតាញ់បតាប្រធានការិយាល័យផលិតកម្មនិងបសុព្យាបាលនៃមន្ទីរកសិកម្មខេត្តឧត្តរមានជ័យបានតែអះអាងថាជាដីរបស់គាត់ទេដែលមានបានកម្មសិទ្ធិស្របច្បាប់ទៀតផងលោកតាញ់បតាបានឲ្យដឹងថាដីរបស់លោកគឺខាងសូរយោដីជាអ្នករៀបចំនឹងធ្វើបានកម្មសិទ្ធិឲ្យរុកលោកដោយសម្អាងថាដីនោះគ្មានអ្នកណាកាន់កាប់អាចុះអាមនុស្សនៅ3កោសានៅសត្វអាសត្វអីដូចយើងហេតុពេកដឹងលោកឯក្រពេកអីបាទខ្វះដីហ្មងទៅយុចម្លែកក្នុងនាមខ្លួនជាមន្ត្រីបាទប្រធានការិយាល័យបាទផលិតកម្មនិងបសុព្យាបាលហើយខ្វះដីនៅអីគាត់បាទហើយមើលទៅតដើមគាត់តមានប្រមាណ9ហិកតា3គ្រួសារមកគ្រួសារបានប្រមាណហិកតាបាន3ហិកតាចុះហើយសួរថាគាត់ចិញ្ចឹមគ្នាតកូនតចៅមិនអនុគ្រោះឲ្យគាត់ទៅហើយទៅតដើមគាត់យកមកធ្វើអីហើយឥឡូវនេះសំខាន់លោកតាញ់បុកតាគាត់និយាយថាមន្ត្រីសូរយោដីអ្នកធ្វើប្លង់ឲ្យគាត់ទេបាទហើយបើមិនធ្វើប្លង់ឲ្យគាត់មិនដែលមន្ត្រីសូរយោដីណាធ្វើចិត្តឯងទេមានលោកទៅស្នើសុំអេសង្ស័យថាលោកសូរយោដីហ្នឹងគាត់អាណិតអីចឹងណាអាណិតលោកតាញ់បុកតាគាត់ប្រធានកាយឡ័យផលិតកម្មនឹងបសុព្យាបាលហ្នឹងគាត់ក្រលហេមលហាមដើរសុំទៀនគេរាល់ថ្ងៃចឹងណាហ្នឹងហើយដល់ដើរសុំតាមចៅក្នុងរាល់ថ្ងៃចឹងគាត់នៅឃើញអាណិតក៏គាត់ឲ្យទៅចឹងបាទចឹងអរគុណណាស់មន្ត្រីសោយដីបាទវាអាចចឹងយើងមិននិយាយមាក់ងាយទេប៉ុន្តែមើលចរិតចឹងហ្មងវាមិនដែលសុកសុកមន្ត្រីសោយដីក៏ធ្វើឲ្យគាត់បាទគ្មានការស្នើសុំលោកឯងនិយាយដូចប៉ូលីសអឺនៅខេត្តកំពង់ស្ពឺណានិយាយដូចគ្នាម៉េចមន្ត្រីធនហ្នឹងអីថាឯងទៅតុលាការតុលាការអ្នកដោះលែងអាហើយលោកឯងនឹងជាប៉ូលីសស្នើសុំទៅព្រះញាយហ្នឹងហើយសុំដល់លែងដល់ពេលគាត់ប៉លីស្នើសុំហើយបានន័យថាប៉លីដឹងហេតុផលហើយអញ្ចឹងក៏អនុញ្ញាតអាហ្នឹងអញ្ចឹងឥឡូវចូលដល់ទៀតថាដីហ្នឹងគូសោយដីអ្នករៀបចំឲ្យគាត់ទេយីឥឡូវចម្លែកទេបងប្អូនបាទខមមិនម្នាក់មួយម៉ាត់មកមនុស្សអញ្ចឹងអញ្ចឹងបាទអញ្ចឹងឲ្យដឹងថាមន្ត្រីធំហ្នឹងគួរតែទុកបន្តទៀតនៅក្នុងក្របខណ្ឌខេត្តឧត្តរមានជ័យដែរទេបាទបាទចឹងខ្ញុំថាអាដាមអបាលខេតបាទមេត្តាពិនិត្យពិចាយលើសេនាធិការរបស់លោកក្នុងការដឹកនាំនឹងធ្វើថាវាហេតុផលសំរុំដែរទេទៅលើប្រជាពលរដ្ឋឲ្យប្រើសម្ដីចឹងចឹងអីបាទតើសំរុំដែរទេព្រោះតែចង់បានដីប្រជាពលរដ្ឋឲ្យទៅបន្ទោសខាងសូរយោដីរៀបចំឲ្យខ្ញុំមិនដឹងហីទៅចឹងទៅបាទចឹងករណីនេះសង្ឃឹមថាលោកប្រធានទីសយដីខេត្ត
ក៏ដូចជាលោកអាបាខេតនិងលោកប្រធានមេកោចផ្ទាល់របស់លោកតាញ់បបតាមេតាមើលថាតើរឿងនឹងសំហេតុសពផលដែរអត់ព្រោះប្រជាពលរដ្ឋគាត់បានអាងថាពួកគាត់៣គ្រួសារនឹងមានអាជ្ញាធរចែកឲ្យត្រឹមត្រូវគាត់រស់នៅនឹងប៉ុន្តែបែរជាក្រោយមកចេញបែរជាដឹកចេញលោកបបតានេះថាគាត់មានប្លង់ទៅវិញអញ្ចឹងប្លង់នឹងសួរថាលោកបបតានឹងបានមករបៀបម៉េចបាទហើយឥឡូវគាត់ដោះសារថាអាជ្ញាធរនឹងរៀបចំឲ្យគាត់បាទអញ្ចឹងសូមលោកអាបាខេតមើលរឿងនេះផងដើម្បីរកយុត្តិធម៌ជូនប្រជាពលរដ្ឋក្រីក្រគ្រួសារក្រីក្រ3គ្រួសារនឹងផងបាទបាទវាដូចជាចម្លែកចេះគឺខាងសូជាដីអ្នករៀបចំធ្វើប្លង់បានកម្មសិទ្ធិនឹងឲ្យរូបគាត់ទេបាទអេសំណាងដែរណាអញ្ចឹងលោកបបតាចាត់ទុកថាមនុស្សសំណាងហ្នឹងបាទគាត់ក្រីគាត់ក្រីក្រមែនតើបាទសុំធ្វើប្លង់ឲ្យបាទធ្វើប្លង់ឲ្យបាទគាត់ពិតជាអាសូរមែនបាទអាសូរមន្ត្រីបាទមន្ត្រីឈ្មោះតាញ់បតាបាទគាត់វេទនីបាទគាត់ជាមន្ត្រីវិធានការយឡៃរដ្ឋកម្មនិងបសុខព្យាបាលនៃមន្ទីរកសិកម្មខេត្តឧត្តរមានជ័យសង្ឃឹមថាប្រធានមន្ទីរកសិកម្មពិនិត្យមើលលើវិធានការយឡៃរបស់លោកផងបាទផ្នែកខាងផលិតកម្មនិងបសុខព្យាបាលនោះបាទគាត់ក្រមែនក៏អីនឹងហើយអញ្ចឹងលោកប្រិទ្ធសង្ឃឹមថាលោកតាញ់បបតានិងលោកប្រធានភូមិបាលឬក៏តិសោយដីខេត្តហ្នឹងប្រសិនបើឃើញទូទួលទានអំផ្សាយហើយបើដឹងថារឿងហ្នឹងយ៉ាងម៉េចមួយយ៉ាងម៉េចពីរសូមលោកអញ្ជើញខលមកដើម្បីធ្វើការបំភ្លឺឬបញ្ជាក់ដើម្បីឲ្យសាធារណជនដឹងថារឿងនឹងវាកើតមករបៀបម៉េចដើម្បីឲ្យប្រជាពលរដ្ឋក៏ដូចជាប្រមុខរដ្ឋាភិបាលក៏ដូចជាលោកអាបាខេតគាត់អស់កង្វល់អស់កង្វល់អស់ចងល់ទៀតបាទថាកម្អល់យ៉ាងប្រជាពលរដ្ឋនេះទៅទៅនៅតែទៅ3បាន3បានមួយអាទិត្យអីហ្នឹងទៅបាទហ្នឹងហើយតែនេះគាត់មិនមែនទេតាំងពី2004ហ្នឹងបាទតាំងពី2004មកម្ល៉េះបាទហើយរហូតដល់បាទលោកលេវសេតអតីតបាទប្រធានសមាគមសាមគ្គីសង្គ្រោះព្រៃឈើនោះនិយាយចំទៅតាំងពីនេះយូរអង្វែងហើយហ្នឹងបាទនៅយូរហើយបាទហើយមេភូមិជេជបាទចែកឲ្យរកគាត់ផ្ទាល់ទៀតបាទហើយតាំងពីពេលម្លងពេលហ្នឹងមករហូតដល់ម្លង2013មានការចុះវោះវែងធ្វើបានកម្មសិទ្ធិទៀតបាទដោយខាងស្ម័គ្រចិត្តរបស់សម្ដេចតេជោបាទយុវជនស្ម័គ្រចិត្តហ៎អញ្ចឹងអ្វីដែលគាត់ធ្វើប្រធានសាណាឬក៏ទប់ស្កាត់ឬដើម្បីចង់បានផលប្រយោជន៍ខ្លួនគាត់យើងមិនយល់ថាគាត់ធ្វើដើម្បីប្រជារាស្រ្តខ្លួនគាត់ឬក៏ដើម្បីគ្រួសារគាត់ទេបាទ